លោកនីជារមមត្រី Narendra Modi បានប្រកាសការដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធចាក់វ៉ាក់សាំងការពារជំងឺ Covid-19 របស់ប្រទេសឥណ្ឌាតាមរយៈការធ្វើសន្និសីទវីដេអូនៅថ្ងៃសៅរ៍សប្តាហ៍នេះនេះគឺជាកម្មវិធីចាក់វ៉ាក់សាំងធំជាងគេបំផុតនៅលើពិភពលោកដែលគ្របដណ្ដប់ទូទាំងប្រទេសទីតាំងសរុបចំនួន3006នៅទូទាំងរដ្ឋនិងរដ្ឋសហព័ន្ធទាំងអស់ត្រូវបានភ្ជាប់ក្នុងកំឡុងពេលនៃការប្រកាសបើកដំណើរការនេះលោកនីជារមមត្រីបានចាប់ផ្ដើមសន្ទរកថារបស់ លោកដោយការកោតសរសើរដល់ New Shiksa ដែលត្រូវបានខិតខំប្រឹងប្រែងក្នុងការអភិវឌ្ឍនៅវគ្គសាំងនេះលោកបាននិយាយថាជាធម្មតាវាត្រូវចំណាយពេលច្រើនឆ្នាំដើម្បីរៀបចំវគ្គសាំងប៉ុន្តែនៅទីនេះក្នុងរយៈពេលដ៏ខ្លីបែបនេះមិនមែនមួយទេប៉ុន្តែវគ្គសាំងផលិតនៅឥណ្ឌា2ត្រូវបានចាប់ផ្ដើមដាក់ឲ្យប្រើប្រាស់ លោកនាយករដ្ឋមន្ត្រីបានក្រានរំលឹកដល់ប្រជាពលរដ្ឋឲ្យទទួលវ៉ាក់សាំង២ដោះលោកថាការទទួលវ៉ាក់សាំងលើកទី១និងលើកទី២មានគម្លាត១ខែរវាងកម្រិតឆ្នាំលោកបានស្នើសុំប្រជាជនរក្សាការពារខ្លួនឲ្យបានល្អសម្បីតែបានចាក់វ៉ាក់សាំងរួចហើយក៏ដោយនិង២សប្តាហ៍បន្តពីទទួលការចាក់ទី២រាងកាយរបស់យើងនឹងអភិវឌ្ឍនូវភាពសាំប្រឆាំងនឹងជំងឺកូវីដ លោកនាយករដ្ឋមន្ត្រីបានលើកឡើងពីទស្សនៈដែលបានធ្លាប់មានពីមុនមកក្នុងការចាក់វ៉ាក់សាំងនេះតាមរយៈការជូន umn ឹងថានៅក្នុងដំណាក់កាលទី1របស់ខ្លួនវាមានមនុស្សចំនួន3លាននាក់ដែលនឹងទទួលបានការចាក់វ៉ាក់សាំងដែលមានចំនួនច្រើនជាងប្រជាជនយ៉ាងហោចណាស់100ប្រទេសនៃពិភពលោកដែលកំពុងទទួលការចាក់វ៉ាក់សាំងលោកបានតបថាយើងចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋចំនួន30លាននាក់ក្នុងដំណាក់កាលទី2ដែលនៅពេលនោះមនុស្សចាស់និងមនុស្សដែលមានជំងឺធ្ងន់ធ្ងរនឹងទទួលបានការ ច្បាប់សាង្កលោកនាយករដ្ឋមន្ត្រីបានស្នើឲ្យប្រជាជនកុំយកចិត្តទុកដាក់ចំពោះពីជ្ជចាំអារម្មណ៍និងត្រិសដីសុតិធិធិនិយមឡើយទូយ៉ាងនយោសីស័កវត្តសាង្កឥណ្ឌាប្រព័ន្ធវិជ្ជស័កដំណើរការឥណ្ឌានិងយន្តការស្ថាប័នក្នុងបរិបត្តិនេះត្រូវបានគេជាទុកចិត្តទូតទាំងពិភពលោកហើយការជាទុកចិត្តនេះទៅតូបានដោយមានកំណត់ត្រាពិតប្រកបលោកនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាការឆ្លើយតបរបស់ឥណ្ឌាចំពោះវិបត្តិនេះត្រូវបានគេទទួលស្គាល់ទូតទាំងពិភពលោកលោកនាយករដ្ឋមន្ត្រី និងស្របថាវាជាឧទាហរណ៍នៃការឆ្លើយតបរួមគ្នាពីរដ្ឋាភិបាលកណ្ដាលនិងតាមមន្តរដ្ឋទាំងអស់របស់ឥណ្ឌាដែលបាននឹងគរុបនិងអនុវត្តប្រកបដោយសាមគ្គីភាពបន្ទាប់ពីបានបញ្ចប់ការធ្វើសន្តរកថាមកលោកនាយរដ្ឋមន្ត្រីបានបង្ហោះសារនៅលើ Twitter ថាប្រទេសឥណ្ឌាបានចាប់ផ្ដើមកម្មវិធីចាវ័សឹងដែលមានទ្រង់ទ្រីធំមំផុតក្នុងពិភពលោកនេះគឺជាថ្ងៃនៃមតនភិបដែលជាការអបអរសាទរចំពោះសមត្ថភាពរបស់អ្នកវិទ្យាសាស្ត្រនឹងការខិតខំប្រឹងប្រែងនៃប បុគ្គលិកវិជ្ជាសាស្ត្របុគ្គលិកថែទាំប៉ូលីសនិងបុគ្គលិកអនាម័យសូមឲ្យអ្នករាល់គ្នាមានសុខភាពល្អនិងគ្មានជំងឺជាមួយនឹងការបួងសួងសូមឲ្យពិភពលោកមានសុខភាពល្អសុភមង្គលនិងសេរីភាពពីទុក្ខភ័យ